ប្រតិបត្តិបានចេញបទកំណត់លើបទ5ទីលើទីកម្មវិធីមួយគឺអនុវេសទេជាថ្ងៃទី9ខែមីនាឆ្នាំ2026ចាំទីគោលនយោបាយសម្រាប់យុវជនឈានមុខនិងយុវជនឆ្នាំចិត្តយោងតាមនេះសមាជិកសង្គមយុវជនឈានមុខនិងដំណាក់ការបានពេញភារកិច្ចនិងបានទទួលគោលនយោបាយដូចជាបានបង្កលក្ខណៈនៃគ្រួសារក្នុងការរៀនសូត្រ សម្រាប់លើកកម្ពស់កម្រិតវប្បធម៌ទិសដៅនយោបាយមុខជំនាញមុខរបរបានទទួលការបំពាក់បំពន់ពិនិត្យឲ្យបញ្ចូលសម្ព័ន្ធយុវជនកុម្មុយនីស្តហូជីមីបានពិនិត្យឲ្យបញ្ចូលជួបបកកុម្មុយនីស្តវៀតណាមសមាជិកសម្ព័ន្ធយុវជនស្ម័គ្រចិត្តបានបំពេញភារកិច្ចនៅតំបន់មានសន្តិភាពសេដ្ឋកិច្ចសង្គមកិច្ចមានការលំបាកខ្លាំង អាចត្រូវបានពន្យាឬលើកឡើងពីការហើយចូលបម្រើជួយទាត់តាមការកំណត់ជាដើមចាស់រយៈពេលថ្មីៗក្នុងភូមិសាស្ត្រកំពង់កំពុងជាជារដូវប្រាំងកិច្ចការល្បាតនិងត្រួតពិនិត្យតំបន់ព្រំដែនត្រូវបានជំរុញខ្លាំងដើម្បីបំពេញភារកិច្ចអមគឺការការពារព្រំដែនផងការពារប្រយុទ្ធប្រឆាំងនិងការរុករើដល់និងជំនួយកូវីដ-19 និងគ្រប់គ្រងការការពារព្រៃឈើនៅតំបន់ផងរួមជាមួយនឹងការការពារព្រមទាំងដំណីព្រៃឈើនោះគឺក្នុងរយៈពេល5ឆ្នាំខាងមុខគម្រោងការការពារនិងអភិវឌ្ឍនៅព្រៃឈើនៅក្រៅជាតិដីអ៊ីត្រូវបានបណ្ដាអង្គភាពពាក់ព័ន្ធអនុវត្តបានដឹងថាគម្រោងការមានការវិនិយោគសរុបចំនួន 1,700 លានដុល្លារ ជាមួយតំបន់តាមបណ្ដាយព្រំដែនមានប្រវែង 29 គីឡូម៉ែត្រទៅដីព្រៃឈើត្រូវបានការពារនិងអភិវឌ្ឍន៍តាមស្មារតី